อดได้เตะเตะคือสำหรับน้องน้องก็ออยหัดให้ตึกเจ็ดน้องคือแต่ความหัดเตียงยกตั้งไงคือซึ่งแต่เป็นเป็นสระนี่คือที่การโกดายมวยสำหรับคนไหนยมขัดความดอกโกดายบ่ยมตัวบัญชีบางคนแบบนั้นคือยมความหัดออฟฟิศสมัครเพียบក្នុងនាមជាកីឡាករជម្រើសជាតិប្រភេទកីឡាប្រដាល់ Kickboxing កីឡាករមានប្រភពពីខេត្តបាត់ដំបងសានរាគីមបានលើកឡើងថារូបគេកំពុងតែដាក់ឆន្ទៈយ៉ាងខ្លាំងក្លាបំផុតដើម្បីអភិវឌ្ឍសមត្ថភាពឆ្ពោះទៅការព្រឹត្តិការណ៍កីឡា SEA Games ឆ្នាំ2023ជាលើកដំបូងនិងជាប្រវត្តិសាស្ត្រនៅលើទឹកដីកម្ពុជានាឆ្នាំ2023សានរាគីមលើកឡើងថាសូម្បីតែថ្ងៃឈប់សម្រាកថ្ងៃបុណ្យទានជាដើមរូបគេមិនបានឈប់សម្រាកនោះឡើយគឺនៅតែរក្សាការវឹកហាត់ឥតឈប់ឈរឡើយដើម្បីបង្កើនសមត្ថភាពឆ្ពោះទៅកាន់ព្រឹត្តិការណ៍ដ៏សំខាន់មួយនេះបាទការដាក់កោដៅនេះខ្ញុំដាច់ញាចិត្តថានឹងធ្វើបានដល់សំបីតែមានកម្មវិធីបុណ្យជាតិអត់ដែរទៅទៀតទេគឺឆ្នាំដំណំខ្ញុំក៏ឲ្យហាត់ហើយទឹកចិត្តខ្ញុំគឺរត់តែខំវឹកហាត់ទាំងយប់ទាំងថ្ងៃគឺស្ទើរតែមានពេលសារៈនេះគឺជាការដាក់កោដៅមួយសម្រាប់ខ្លួនឯងខ្ញុំខិតខំដល់កោដៅរបស់ខ្ញុំទោះបីជាបានកម្រិតណាគឺខ្ញុំនឹងខំហ្វឹកហាត់ឲ្យអស់ពីសមត្ថភាពបាទគេថាគ្រប់គ្រាន់ទេពេលវេលាសម្រាប់យើងឈ្មោះទៅកាន់ SEA Games ក្នុងរយៈពេលដែលនៅសេសសននេះគេដើម្បីសម្រួលខ្លួនយើងឲ្យកាន់តែមុតស្រួលខ្លាំងខាងទៀតបាទសម្រាប់ការ SEA Games នៅខាងមុខនេះគឺខ្ញុំគិតថាมันយូរហ្មងនេះគឺល្មមតែពីមុនមកខ្ញុំគឺខ្ញុំខិតខំហ្វឹកហាត់រហូតបាទអត់ដែរសម្រាប់គឺទ្រាំតែដល់ថ្ងៃប្រកួតគឺអូខេបងអាចទទួលបានដោយសារតែការប្រកួតក្នុងស្រុកយើងគឺសុទ្ធសឹងតែជាការប្រកួតបែបគុណខ្មែរអញ្ចឹងចំណិតចការគីមក៏វាយក្នុងលើសង្វៀនគុណខ្មែរដែរមករយៈចុងក្រោយនេះអំពីសមិទ្ធផលលទ្ធផលខ្លួនឯងសង្កេតឃើញបានណាដែរគីមអាចថាប្រសើរកាន់តែប្រសើរឬក៏មិនបាទតាំងពីមកពីវៀតណាមវិញខ្ញុំប្រកួតបាន13ប្រកួតហើយបាទគឺឈ្នះទាំងអស់អត់ដាច់ចាញ់ទេតែមួយប្រកួតទេបាទអត់ដាច់ចាញ់ដូចដៃគូប៉ុន្មានដងដែរគីមដូចដៃគូប្រកួត8ដងក្នុងទឹកទី2ចប់គ្នាសង្កេតឃើញថាល្អគួរចាប់អារម្មណ៍ណាបាទសប្បាយចិត្តដែរពេលហ្នឹងគឺជំរុញទឹកចិត្តខ្ញុំឲ្យកាន់តែខំបកខាត់បន្ថែមទៀតដោយសារតែយើងប៉ះអ្នកខ្លាំងឈ្នះអ្នកខ្លាំងហើយយើងកាន់តែជួបអ្នកខ្លាំងជាងនឹងទៀតបាទគឺខិតខំចុះគេមិនដេឡៃក្នុងការប្រកួតគុនខ្មែរយើងមកប្រកួតមកប្រកួតហ្នឹងយើងតែងតែព្យាយាមប្រើបច្ចេកទេសឲ្យសមស្របតាមបែប Kickboxing ដែរឬក៏មិនយើងវាយទៅតាមកលៈទេសៈធម្មតាត្រូវកែងកែងត្រូវជង្គង់អីទេបាទខ្ញុំបញ្ចេញក្បាច់ Kick បានច្រើនបាទព្យាយាមវាយ Kick ឲ្យច្រើនតែបើសិនជាមានឱកាសវាយគុនខ្មែរខ្ញុំក៏វាយដែរតែបាត់បែរតាមនឹងដែរបាទតែភាគច្រើនគឺខ្ញុំអមូលខាងគិតបាទវាយយកគិតឲ្យច្រើនជាងឲ្យធំជាងអាហ្នឹងមានដើម្បីដូចថាជួយបន្សាំយកកាន់តែល្អទៀតមិនមែនគេបាទសានរាគីមកំពុងតែដាក់ក្តីរំពឹងថាទាំងសមត្ថភាពនិងទាំងការយល់ដឹងអំពីបច្ចេកទេសនៃការប្រកួតកីឡា Kickboxing សម្រាប់រូបគេនឹងកាន់តែទទួលបានកម្រិតខ្ពស់ក៏ដូចជាកាន់តែស៊ីជម្រៅថែមទៀតសម្រាប់ការប្រកួតនៅក្នុងទឹកដីកម្ពុជានាឆ្នាំ2023ខណៈដែលការបង្ហាញខ្លួនជាលើកដំបូងនៅឯព្រឹត្តិការណ៍កីឡា SEA Games ក្នុងឆ្នាំ2022លើទឹកដីវៀតណាមគឺជាការប្រកួតដំបូងនឹងថ្មីណាស់សម្រាប់រូបគេក៏ដូចជាអតពលិកកម្ពុជាសម្រាប់ប្រភេទកីឡា Kickboxing មួយនេះកាលហ្នឹងខ្ញុំអាចទទួលស្គាល់បានថាខ្ញុំអត់សូវដឹងពីរបៀបវាយយកពិន្ទុនៅខ្វះខាតច្រើនអត់ទាន់ដឹងទេតែដល់ពេលនេះគឺខ្ញុំសិក្សាបានច្រើនយល់បានច្រើនហើយការប្រកួតគឺលោកគ្រូគាត់ខិតខំដោះខាត់ខ្ញុំឲ្យកាន់តែខ្លាំងទៀតយើងបន្សាំមកខាងគីកបានស៊ីជម្រៅជាងមុនបានស៊ីជម្រៅបានច្រើនអញវិញម្ល៉េះថាសមត្ថភាពទាំងបច្ចេកទេសនៃការយល់ដឹងរបស់យើងឥឡូវនេះធៀបជាមួយការទៅវៀតណាមហ្នឹងបានកម្រិតច្រើនកម្រិតណាស់ដែរបាទខុសពីមុនឆ្ងាយបងខុសគ្នាពីមុនប្រហែលជាពីមុនត្រឹមតែ 40% ឥឡូវឡើងដល់ 75% ឯងបាទខ្ញុំជឿជាក់ថាទម្រាំតែដល់ធ្វើជាម្ចាស់ផ្ទះគឺខ្ញុំនឹងរត់តែល្អជាងនេះទៀតបាទសូមរំលឹកប្រិយមិត្តថាសានរាគីមបានបង្ហាញខ្លួនជាលើកដំបូងសម្រាប់កម្ពុជានៅក្នុងវិញ្ញាសាកីឡា Kickboxing នាព្រឹត្តិការណ៍កីឡា SEA Games ឆ្នាំ2022នៅលើទឹកដីវៀតណាមដោយឈ្នះបានមេដាយសំរឹទ្ធមួយគ្រឿងសានរាគីមបានទម្លាក់កីឡាករម៉ាឡេស៊ីដោយវាយឲ្យសន្លប់ក្នុងទឹកទី2សម្រាប់ការជម្រុះជុំដំបូងប៉ុន្តែបានចាញ់កីឡាករថៃនៅក្នុងការប្រកួតវគ្គពាក់កណ្ដាលដាច់ព្រ័ត្រ